សួស្តីអ្នកទាំងគ្នាថ្ងៃនេះគឺខ្ញុំអោយពួកម៉ែបងប្អូនទៅមើលជាមួយនឹងប្រភេទ smartphone gaming មួយម្ដងដែលទើបតែចេញដែរបើចាស់សាញ់ទៅគឺ smartphone នេះចេញនៅឆ្នាំ2023ប៉ុន្តែទីផ្សារស្រុកយើងគឺតែឆ្នាំ2024នេះមកដាក់លក់ជាផ្លូវការហើយខាងក្រុមវីដេអូនេះគឺខ្ញុំប្រាប់ជា spec មួយចំនួនជាមួយនឹងប្រភេទ smartphone gaming របស់ក្រុមហ៊ុន Xiaomi ដែលមានឈ្មោះថា Xiaomi Redmi K70 Proហើយជាប្រភេទ smartphone gaming នឹងការថតរូបតែម្ដងហើយចំពោះ smartphone នេះគឺប្រើជាមួយនឹងប្រភេទនៅអេក្រង់កម្រិត Full HD Plus ជាប្រភេទអេក្រង់ AMOLED 120Hz ហើយអេក្រង់របស់វាគឺ 6.67 inch resolution គឺបង្ហាញបានរហូតដល់1440គុណនឹង3200 pixel បើយើងនិយាយពីកាមេរ៉ានៅផ្នែកខាងក្រោយវិញគឺមានរហូតដល់ចំនួន3គ្រាប់តែកាមេរ៉ាកូនរបស់វាគឺមានទំហំរត់រហ50មេហ្គាពិសែលហើយអាចថតវីដេអូបានរហូតដល់កម្រិត 4K at 35 ទៅ 18p at 35ហើយកាមេរ៉ា selfie គឺមានរហូតទៅដល់16មេហ្គាពិសែលហើយអាចថតបាន 1080p at 35បានផងដែរចូលមកដល់ RAM វិញតែម្ដងពី smartphone នេះគឺប្រើជាមួយនឹង RAM ធំគឺ RAM របស់វាគឺរត់ចាប់ពី 12G ទៅ 24GB បូករួមជាមួយនឹងប្រភេទ Intel chip ធំគឺជាប្រភេទ Snapdragon 8 Gen 3អញ្ចឹងបងប្អូននិយមធ្វើការអូគេមអីគឺអត់មានតាក់ទេជាមួយនឹងប្រភេទ graphic ធំបែបនេះហើយបន្ទះ chip របស់វាវិញគឺប្រើជាមួយនឹង Snapdragon 8 Gen 3smartphone នេះគឺមកជាមួយនឹងការ design ប្លែកមែនទែនជាប្រភេទនៃ smartphone ដែលមានហ្គេមជ្រុងជ្រុងហើយបងប្អូនស្រួលកាន់មែនទែនសំខាន់គឺបងប្អូនទទួលបានជាមួយនឹងប្រភេទនៃអេក្រង់ធំគឺ 6.67 inch smartphone នេះគឺមកជាមួយនឹងការសាកថ្មល្បឿនលឿនបានផងដែរដែលមានរហូតទៅដល់120 watt អញ្ចឹងការសាកថ្មរបស់វាវិញគឺអាចដល់កន្លះម៉ោងទេបងប្អូនអញ្ចឹងវាអាចសាកពេញបាន 100%ទាំងនេះគឺជា spec ទូទៅទេបើសិនជាពួកម៉ែបងប្អូនចង់ដឹងជាមួយនឹង spec របស់វាកាន់តែច្បាស់ជាមួយនឹង Xiaomi Redmi K70 Pro នេះគឺបងប្អូនអាចចូលទៅកាន់ website របស់ក្រុមហ៊ុន Xiaomi បានហើយឆែកមើល spec ខ្លួនឯងទៅប៉ុន្តែ spec ប៉ុណ្ណេះគឺបងប្អូនយកទៅធ្វើការលេងហ្គេមនិងការថតរូបគឺកប់មែនទែនហើយសម្រាប់ឆ្នាំ2024នេះហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេចែកជូនពួកម៉ែបងប្អូន